ប្រសិនបើបងប្អូនបានអញ្ជើញមកស្រុកខ្មែរគុំភ្លាមមកភ្លក់ម្ហូបខ្មែរជាពិសេសនំបាញ់ចុកខ្មែរជំរាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះយ៉ាងធីងធីងមកពីខេត្តកួនស៊ីប្រទេសចិនខ្ញុំបានមកប្រទេសកម្ពុជាអស់រយៈពេល9ឆ្នាំហើយហើយបច្ចុប្បន្នខ្ញុំកំពុងរស់នៅរាជធានីភ្នំពេញនៃប្រទេសកម្ពុជាថ្ងៃនេះខ្ញុំនឹងណែនាំនំបាញ់ចុកខ្មែរជូនបងប្អូនទាំងអស់គ្នានំបញ្ចុកខ្មែរខុសគ្នាទាំងស្រុងពីគុយទាវកងស៊ីទាំងរូបមន្តនិងរសជាតិប៉ុន្តែម្ហូបទាំងពីរពិតជាមានប្រជាប្រិយភាពនិងល្បីល្បាញខ្លាំងតោះបងប្អូនយើងទៅសាករសជាតិទាំងអស់គ្នា Let's go នំបញ្ចុកកាលឡើងនៅសម័យអង្គរសម័យនោះប្រទេសកម្ពុជាមានការប្រមូលផលល្អនៃគ្រប់ធញ្ញជាតិនិងត្រីដ៏សម្បូរបែបប្រជាជនធ្វើនំបញ្ចុកពីអង្គរស្រូវខ្សាយមុនដំបូងគេយកអង្គរលាងរួយលីជាមួយនឹងទឹកហើយយកទៅកិនហើយរុំជាមួយក្រណាត់និងសង្កត់ឲ្យស្រស់ទឹកច្របាច់ម្សៅឲ្យបានជាដុំមួហើយយកទៅចំហុយស្រង់ម្សៅមកបុកឲ្យស្អិតហើយយកទៅដាក់ក្នុងបំពង់មួយមានរុំទួយទួយនិងសង្កត់វាចេញមកជាសរសៃដែលមានឆ្នាំទឹកពោះនៅពីក្រោយស្រង់សរសៃនំបាញ់ចុកហើយលាងជាមួយទឹកឲ្យត្រជាក់ជាចុងក្រោយចាប់ជាចង្វាយហើយចំពោះសម្លសម្រាប់ស្រូបមានដូចជាសម្លប្រហើរសម្លការីឬញ៉ាំជាមួយទឹកត្រីមនុស្សចាប់ដើមទម្លាប់ញ៉ាំនំបាញ់ចុកហើយនំបាញ់ចុកនេះក៏ក្លាយជាម្ហូបមួយមុខដែលពេញនិយមយើងមកដល់ហើយចូលក្នុងជាមួយខ្ញុំតោះជំរាបសួរបងចា ចាបងខ្ញុំយកនំបាញ់ចុកមួយចានហ្នឹងហើយអរគុណច្រើនដល់បេះបាននំបាញ់ចុកមួយចាននេះគេត្រូវមានរបោដូចជាត្រយងចេះផ្កាកំផ្លោប្រលឹកស្រឹកគន់ធំថេកផ្កាស្នោបន្ទាប់មកដាក់នំនឹងជាមួយពិសេសមួយទៀតដែលមិនអាចខ្វះបាននោះគឺទឹកសម្លដែលត្រូវស្រូបដោយបានឃើញនេះវ៉ាវស្អាតណាស់ពិតជាគួរឲ្យចង់ញ៉ាំមែនទែនវ៉ាវហើយទឹកសម្លមានពណ៌ស្រស់ទៀតណាបងប្អូនឆ្ងាញ់ណាស់បងប្អូនខ្ញុំចាប់ដាំញ៉ាំណាឆ្ងាញ់ណាស់មានធំករណត្រីនិងគ្រឿងផ្សំដែលបានបកចុះជាមួយគ្នាចំណាយសរសៃនំវិញណាតូនតូនពិតជាចូលចិត្តគ្នាល្អណាស់អស់ហើយឆ្ងាញ់ណាស់បងប្អូនក៏អាចមកសាក់ទាំងអស់គ្នាបាននៅភោជនីយដ្ឋានសំបកបងប្អូនបើមានឱកាសមកប្រទេសកម្ពុជាគុំភ្លាមមកសាក់ម្ហូបខ្មែរគ្រប់មុខណាស់ពិតជាឆ្ងាញ់ខ្លាំងណាស់ខ្ញុំនៅទីនេះដើម្បីស្វាគមន៍អ្នកទាំងអស់គ្នាជាចុងក្រោយខ្ញុំសូមអរគុណអ្នកទាំងអស់គ្នានិងសូមជូនពរឲ្យជំរងបង្កើតវីដេអូខ្លីនិងក្តីពីសំណាងឡានឆៃមេកងទទួលបានជោគជ័យនិងមានអ្នកគាំទ្រច្រើនខ្ញុំថេងថេងសូមជម្រាបលាបាយបាយ